ឆ្ងាញ់មែនតើណាយកពីថ្ងៃនេះខ្ញុំមើលទៅបំខ្លាំងមើលបំខ្លាំងឡើងផោនអត់ឡើងទេបើយេយេយេបើអ្នកខ្លាមានលេខថ្មនៅមេខ្លានោះអូនហើយដើរទៅកន្លែងនោះសុខគ្រូគ្រូគ្រូដល់មើលទៅThe food. What the hell again, too? That's Tony. He do it a peace sign here like this. Peace sign. Felix. Felix. Yeah. ហាយើងតាមទៅវិញឡំផងឡំផងទៅយូនថា The bait of the fish is caught នំចុកអស់ហើយនំចុកអស់អត់មានអ្នកចាប់ហ៎កតាតាមានអ្នកចុកមែនតាតា smoking កែងម៉ែប្រកាដៃមកអី The fresh marble ហៅនំចុកហើយណាបើឡានវិញស្អីដែរ44 Wildcats. ទៅត្រកខ្មែរអញតាមនំបចុកទេ3ចានមកយើង3នាក់គាត់គេអត់បចុកយើងអង្គុយមើលស្រីអត់ស្គាល់អមកៃស៊ីហើយអត់និយាយទៀតអាមកៃនិយាយទៀតអញសង្ស័យស្គាល់អត់តើតគេសួរថាមកបានពូអត់ញ៉ាំនំបចុកងាយអានឹងនំបចុកឯងអត់មានអ្នកណាបចុកផងនំកេចុកឯងមកនេះមានទៅហៅយើងចាស់3នាក់មកតែមកលឿនមកស៊ីលឿនតែម៉ោង5នាទីអង្គុយ5ម៉ោងអត់ម៉ត់អត់ម៉ត់ទេតាមស្ទុកគេតាមស្ទុកគេចុកខ្លួនឯងស៊ីដែរអឺដល់ហើយដូចណាណៃពេកហែមិនអញចុកមិនយកក្របបាយទេចុះអានឹងគេ